Xong xóa có một cái thực ra là C programming language và mình to tiệt. Ở nơi này khi mình phải can lược job bị được setup but MinGw và dùng là Visual Studio Code và dùng một trái chuột nó mới điện một bộ đọc này. Anh chẳng ở dạng này mới dùng bạc cho một cái web browser. Ở dùng Y mình cho bằng Google nghĩa là VsCode. But dạng này mình về nghĩa là Visual Studio về code Visual Studio Code.com. Anh click là download.ហើយយើងចូលមកក្នុង Windows បើទៅតាមបាទ operating system របស់បងប្អូនមានបើសិនបងប្អូនប្រើ Linux បាទ download នៅ Linux ប្រើ Mac download នៅ Mac បើប្រើនៅ Windows បាទយ៉ាងណាមិញបាទយើង click ទៅលើ Windows យើង download ហើយយើង install ហើយនៅពេលដែលយើង install job យើងបើកចូលមកកាន់បាទ Visual Studio Code របស់យើងបាទយ៉ាងណាមិញបាទគឺដោយសារខ្ញុំ install ហើយយើងចូលមកក្នុងបាទយើង click ទៅលើ extension នេះយើង choose បាន raw extension ដែលទី1គឺ C apply ហើយ C apply extension page បាទ C apply theme យ៉ាងណាមកយើង choose នៅ C.make file ប៉ុន្តែវាសឹងថាវាអត់ចាំបាច់តែគ្រាន់តែយើងត្រូវការតែ extension ទៅ C apply ប៉ុណ្ណឹងទេតែ3ជាប់គ្នាទេបាទពីព្រោះដែរខ្ញុំអត់ធ្វើនៅក្នុង Visual Studio Code ទេប៉ុន្តែខ្ញុំធ្វើនៅតាមរបៀបរបស់ខ្ញុំបាទទៅតាមរបៀបរបស់ខ្ញុំដែលខ្ញុំធ្វើបរិញ្ញាបត្រផ្សេងទៀតលក្ខណៈមួយពិសេសសម្រាប់បងប្អូនគ្នាដូច្នេះហើយនៅក្នុងបាទនៅពេលដែលបងប្អូន install នៅ C apply extension theme បាទឬក៏ដូចជា debug នេះហើយយើងចូលទៅក្នុងបាទការធ្វើបាទនៅក្នុងការ set up បន្តិចខ្ញុំមាននៅបាទ file ដែលមានឈ្មោះថា which is MinGw បាទ GW ឡើយនេះ which is get set up នេះបងប្អូនយ៉ាងណាមិញបាទគឺនៅក្នុងការ download បាទនៅ MinGw ក្នុងការ set up នេះសម្រាប់យើង build project យើងសម្រាប់យើងធ្វើការបង្កើតនៅ CMake ឬ make file ចំទៅបងនៅខាងក្នុងនេះគឺនៅពេលដែលបងប្អូន download បាទពី web browser មួយចំនួនអាចថាវាអត់ត្រូវអញ្ចឹងណាបាទយ៉ាងណាមិញខ្ញុំនឹងធ្វើការ link បាទនៅឯកសារនេះនៅក្នុង video description ហើយបងប្អូនអាច download យកទៅកោតបាទយ៉ាងណាមិញគឺដើម្បីយើង install បាទយើង click right click បាទ run as administrator click yes ហើយបន្តមកទៀតយើង click install បាទ click continue ព្រោះថាយ៉ាងណាមិញគឺវា install បាទចូលមកក្នុង directory which is this computer which is C drive របស់យើងនេះវិញមានណាវានិយាយថា MinGw នេះអូខេ perfect ហើយស្ដាយឯកសារខាងក្នុងនោះ so យ៉ាងណាមិញក៏អត់តន់ចប់ទេបាទគឺយើងនៅមានរឿងមួយចំនួនដែលត្រូវដោះស្រាយពីព្រោះថាយ៉ាងណាមិញបាទហើយយើងថាវា download ហើយchứយើងបន្តមកទៀតយើង click បាទទៅលើ continue ហើយគេនៅវា load ឡើងមកចេះបើវាមានតែ page គេដែលយើងត្រូវធ្វើបាទនៅខាងក្នុងហ្នឹងបើយើង right click បើប្រើ mouse ស្ដាំ right click លើហ្នឹង right click ហើយយកពាក្យថា mark for installation ហើយយើង mark for installation នេះយើង mark ទាំងអស់និយាយទៅពីព្រោះថាពេលក្រោយយើងត្រូវការវាអូខេបាទតាមមកទៅបើយើងត្រូវការទៅ GCC ឬ G apply ប៉ុន្តែយ៉ាងណាមកយើង mark ទាំងអស់បាទធ្វើតាមខ្ញុំមកហើយនៅពេលដែលយើង right click mark ទាំងអស់ហើយយើងចូលមកក្នុង install បាទ installation នេះហើយយកពាក្យថា apply change ហើយនៅក្នុងពេលនេះគឺវានឹងធ្វើការបាទយ៉ាងណាមិញគឺយើង click apply ម្ដងទៀតឥឡូវនេះវាកំពុងតែធ្វើការ download application ហើយក៏ extract បាទចូលមកក្នុង MinGw ដែលជា folder នៅក្នុង local C របស់យើងនេះបាទអូខេយ៉ាងណាមិញខ្ញុំនឹងធ្វើការ pause នៅវីដេអូនេះរហូតដល់ process complete ហើយយើងនឹងជួបគ្នាបាទនៅក្នុងពេលបន្តិចទៀតអូខេឥឡូវនេះយើងចាប់ចូលមកក្នុងដំណាក់កាលមួយដែលវា extract នៅ file តើវា download ហើយបងប្អូនគេបាទយើង click បាទទៅលើ close download automatically when activity is complete បាទយើង click ទៅលើហ្នឹងព្រោះនៅពេលដែលវា extract job ក៏វា install job ឲ្យយើងវានឹងធ្វើការ close បាទនៅ window ដែលជា console នេះបាទឲ្យយើងនិយាយចំនៅពេល job ហើយយ៉ាងណាមិញបាទយើងនឹងជួបគ្នាបន្តិចទៀត
nè bông bông clear lấy là vì extract hỏi và vì install complete job tầm mình đứng ai có mình men là job tầm mình đứng đấy cái dương mình riêng này thật vừa tàu tiền okอย่างนั้นไม่แบบเข้ามาทำการโจมกัน this PC โจมกัน document ให้เข้ามาทำการประกาศใน folder มุ้ยให้เข้ามา dashboard C เอาอีกหนึ่ง C++ ใช่บ่โอเคอย่างนั้นไม่แบบโจมตัวขนมนั้นเดี๋ยวประกาศในไฟล์มุ้ยยัง dashboard ว่า min.c นี่จ้ะไอ้ยัง right click แบบตัวเลย C เสียพลังนี่ right click ไอ้ navigate โจมกัน open with code by the VsCode นี่บ่เอาต่อมาติดบริษัทเป็น load ใน dialog which is trash directory ไปคลิกเลย yes อย่างนั้นมันยังมีใน C which is min.c นี่มันจังโอเคจังจะการจับดำไปกันเลยเขียนมาได้เอาไปโดยจุดตู้เป๊ะก็ทำไปกันโลบองปนเมื่อใช่ป่ะบ่จับดำ includes stdio.h in return 0 system of pause นี่คือเมนอะไรpress any key to continue I mean just by it but they're gonna let him Java print my default which is going to be Java account string the hello world str alright perfect so គឺវាចែកបងប្អូនអរគ្នាបាទគឺនៅក្នុងការដែលយើងសិក្សានៅ C ឬក៏ C++ នៅក្នុង VsCode នេះក៏មានផ្លូវច្រើននៅក្នុងការដែលអូខេយើង press F5 ដើម្បីវា build automatic load ឡើងមកក៏បានក៏ប៉ុន្តែខ្ញុំវាអត់ចូលចិត្តផ្លូវហ្នឹងបើខ្ញុំចូលចិត្តផ្លូវដែលពិបាកអញ្ចឹងយ៉ាងណាមិញបាទផ្លូវដែលស៊ីជម្រៅផ្លូវដែលថ្ងៃក្រោយទៅស្រួលសម្រាប់បងប្អូនអរគ្នាយ៉ាងណាមិញខ្ញុំចូលមកខ្ញុំ click បាទចូលមកក្នុង file ចូលមកកាន់ prereference ចូលមកកាន់ setting ហើយខ្ញុំនឹងធ្វើការ change size ទៅកាន់ខ្ញុំអាចដាក់ធំ25ចាំមើលសំខាន់បងប្អូនមើលច្បាស់ធំមើលច្បាស់បើជួយ comment ទេបាទតើមើលច្បាស់អត់បើនិយាយចំទៅគេបើតាមមើលច្បាស់ទេខ្ញុំបន្ថែម size យ៉ាងហ្នឹងទៀតយ៉ាងណាមិញអូខេខ្ញុំដាក់ធំ25តើតាមប៉ុណ្ណឹងយ៉ាងណាមិញបាទគឺពេលក្រោយទៅខ្ញុំត្រូវការតែ console ប៉ុណ្ណេះទេអូខេឥឡូវដើម្បីយើងធ្វើការ build បាន project នេះគឺយើងចូលមកក្នុង directory which is this PC C drive បាទ MinGw bin ហើយយើងបង្កើតបាន file មួយដែលមានឈ្មោះថា run បាទយើងបង្កើត take មួយហើយយើងនិយាយថា run.bat which is bad អូខេ run នេះផងដែរគឺយើងអាចសម្ដៅទៅលើ build project ហ្នឹង build ហើយក៏ run បាទអញ្ចឹងជាការចាប់ផ្ដើមគឺ right click ទៅលើហ្នឹងចូលមកកាន់ notepad++ បើសិនជាបងប្អូនមាន notepad++ download បាននៅ notepad++ យ៉ាងណាមិញ edit ចូលមកកាន់ notepad++ នៅក្នុងនេះគឺអ្វីដែលបងត្រូវធ្វើគឺបងប្អូននិយាយថាgcc.exe ហើយ navigate ចូលមកកាន់ project ដែលបាទ contain បាទនៅ which is min.c ដែលនៅក្នុង this PC document C បាទនេះគឺ C នេះបាទ so ពេលយើងត្រូវការនៅ location ណាបាទអញ្ចឹង copy នៅ location ហ្នឹងឲ្យ paste ចូលមកអញ្ចឹងប៉ុន្តែយើងមិនអាចប្រើនៅ backslash បានត្រូវប្រើនៅ front slash ទេបាទដាច់ខាតពីបុរាណកាលណាយើងនិយាយអំពី bed file គឺទៅ front slash ទេបាទ front slash min.c អញ្ចឹងអូខេអ
អញ្ចឹង CGCC C colon user សុខពិសិដ្ឋទៅតាម username កុំព្យូទ័របងប្អូនអ្នកគ្នា document cc plus min.c ហើយបន្តមកទៀតគឺនៅក្នុង cc plus នេះបាទគឺអ្វីយើងត្រូវធ្វើបន្តទៀតបាទគឺយើងចង់ឲ្យវា run បន្តិចបន្ទាប់ពីវា build ហើយព្រោះ gcc.exe នៅពេលវា build បាន compile របស់យើងដែលយើងបានសរសេរគឺវាធ្វើការ build ទៅ execute បានទៅជា exe ហើយវា output directory គឺ a.exe អញ្ចឹងយើងចង់ឲ្យវាធ្វើការ print out នៅ a.exe ហ្នឹងនៅក្នុងបាទ console ដែលវា run ហ្នឹងតែម្ដងអញ្ចឹងយើងនិយាយថា a.exe បាទនៅអង្គរហើយយើង search បន្តិចមកហើយយ៉ាងណាមិញបាទនៅក្នុងលក្ខខណ្ឌមួយដែលខ្ញុំធ្វើការបាទ click បាទទៅលើ run ខ្ញុំអត់លើ run.ben នេះបើខ្ញុំ click ធម្មតាអត់មាន run administrator ទេក៏ click run ធម្មតាchứបើខ្ញុំ click run លើវា build ឲ្យយើងហ៎ build ហើយក៏វានិយាយថា hello world បើកន្លែងនេះឲ្យយើងហើយគេនិយាយថា press any key to continue វានៅក្នុងលក្ខខណ្ឌហ្នឹងវាត្រូវក៏ប៉ុន្តែយើងមានអារម្មណ៍ថាវាគួរតែយើង delete នៅ head ខាងលើនេះចោលដែលនិយាយអំពីការ build ហើយនឹង directory ដែលនិយាយអំពី c MinGw នេះបាទអញ្ចឹងយ៉ាងណាមិញយើងចូលមកខាងក្នុង notepad apply យើងបន្តិចនៅក្នុងនេះគឺយើងនិយាយថា CSL so CSL នេះគឺបាទមានន័យថាវាដូចជា clear បាននៅ command prompt បាទនៅក្នុង CMD pro which is CMD language ឬជា CMD command អញ្ចឹងបាទយើងនិយាយអំពី CMD programming language និយាយអំពីការ delete បាននៅ head ដែលមាននៅខាងលើឧទាហរណ៍ថាមិញខ្ញុំ click ទៅលើ run មិនអញ្ចឹងបាទខ្ញុំ click ទៅលើ run អញ្ចឹងគឺវាមាន head ខាងលើនេះដែលនិយាយអំពី build process នេះបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌខ្ញុំចង់ឲ្យធ្វើការ clear នៅ head ខាងលើហ្នឹងឲ្យចេញនៅកតុយអង្គមនេះឥឡូវនេះបើខ្ញុំធ្វើការ save ចេះឲ្យខ្ញុំ run នៅ project ម្ដងទៀតគឺអត់មាន head ទេគេអត់មាន head ទេប៉ុន្តែមានតែ directory ដែលជា C នេះឥឡូវយើងធ្វើការ delete នៅ directory បន្តិចព្រោះ directory ដែលយើងចង់ delete គឺ C colon /MinGw /bin /a.exe វាយើងអត់ចង់ឲ្យមាននៅdirectory ដែលយើងកំពុងមាននេះបាទយើងអត់ចង់ឲ្យវាមាននេះdirectory នេះបាទយើងអត់ចង់ឲ្យវាមានហ្នឹងឲ្យមានតែកតុយនៅខាងក្រោមនេះដូច្នេះហើយបន្ទាប់ពី CSL នេះគឺយើងនិយាយថា add echo បាទ so add echo បាទ add echo off សំទៅ add echo off នេះគឺមានន័យថាវាធ្វើការ delete បាននៅ directory ដែលវា start បាទវាជា directory មិញដែលខ្ញុំ mark ឲ្យបងប្អូនបានឃើញបាទវានឹងធ្វើការ delete ឥឡូវខ្ញុំធ្វើការ save ឥឡូវនេះគឺអ្វីក៏ដោយបាទវានឹងធ្វើការបើកឡើងមកដូចការដែលយើង run ដោយនៅក្នុង Visual Studio Code វាដូចគ្នាបាទគេនិយាយថា hello world press any key to continue គេថាឥឡូវនេះថា smooth ល្អហើយ 100% clean បើនិយាយចំនិយាយចំទៅទាំងអស់នេះម្ដងទៀតបាទគឺខ្ញុំអត់សិក្សាពីណាទាំងអស់បាទខ្ញុំស្រាវជ្រាវរៀលខ្លួនឯងវាចំទៅតាំងពីនិយាយចំទៅនិយាយចំទៅតាំងពីដើមមកប៉ុន្តែគាត់ថាព្រោះតាំងពីដើមមកនៅពេលដែលខ្ញុំ build នៅ C apply ខ្ញុំប្រើនៅ Visual Studio ខ្ញុំច្រើន build ពីនៅខាងក្នុងមកអញ្ចឹងបើយើង build នៅខាងក្នុងមកយើងអត់ដឹងរឿងទេយើងអត់ដឹងរឿងថាយ៉ាងម៉េចទៅវាកើតឡើងពីណាបើយើង set នៅ environment បើយើង set នៅ folder យ៉ាងម៉េចហ្នឹងតែគាត់ថាបើសិនជាយើងធ្វើនៅខាងក្រៅដោយខ្លួនយើងនេះយើងធ្វើនៅខាងក្រៅដោយខ្លួនយើងបងប្អូនអរគ្នាយល់ដល់បើខ្ញុំនិយាយវាដូចជាការដែលយើងធ្វើនៅខាងក្រៅដោយខ្លួនយើងបាទយើងបង្កើតនៅគេខ្លះបើយើងបង្កើតនៅ run.bat បើយើងទៅសេនៅ code នៅក្នុងការ build យើង clear នៅ console បាទយើង clear នៅ directory ហើយក៏យើងធ្វើការ start បាទនៅ program របស់យើងអញ្ចឹងអ្វីក៏ដោយគឺវាដូចជាការដែលយើងធ្វើដោយខ្លួនយើងបើយើងចង់ទៅអត់មានជាប់ពាក់ព័ន្ធជាមួយនឹង set environment នៅក្នុង Visual Studio Code បាទ set នៅ directory បើយើងចង់ទៅអត់មានទេនេះគឺជាការនិយាយចំទៅនេះគឺជាការដែលយើងធ្វើ set up នៅក្នុងការ build នៅ C ឬក៏ C++ និយាយចំទៅដោយខ្លួនយើងឲ្យវា smooth មើលទៅ smooth មើលទៅ clean មើលទៅស្អាតមែនតើនៅក្នុងអូខេអញ្ចឹងតែប៉ុណ្្នឹងទេហើយយ៉ាងណាមិញវិញខ្ញុំចង់បញ្ជាក់បន្តិចទៀតព្រោះកាលណាយើង build ហើយ a.exe ហ្នឹងវានៅខាងលើឡើយនេះបាទវានៅខាងលើនេះបើខ្ញុំ press play a.exe ហ្នឹងក៏ work ដូចគ្នាចា
còn tại dương on bên trong bạch thử play a đồ đi sẽ bị dương cái line từ xe code dương mà mơ folder bởi dương cứ bị chùm này về chọn thế hỏi cứ play thì dương được phơi của mình trả này nông bin lại ní bạn cứ dương scroll cho mà cái khổm or bị which is run.bed để dương làm cả món nặng run.bed ní bạn you right click lên nặng you bị thật send to which is desktop bạn ở đâyในក្នុង desktop bởi vìធ្វើការ generate នៅ shortcut មួយបាទយើងយកនៅ shortcut ហ្នឹងទាញដាក់បញ្ចូលមកក្នុង .3 ដែលជា C++ របស់យើងហើយនេះបាទអញ្ចឹងឥឡូវនេះគឺយើងវាមាននៅគេបាទយើងមាននៅ min.c យើងអាច edit code ហើយយើងមាននៅ run.bed ដែលយើងអាច edit code នៅក្នុង run.bed នេះយើងអាច right click ដើម្បី edit code ចេះគេបាទខ្ញុំអាច edit code កែ code ពេលក្រោយ code ហើយបើខ្ញុំចង់ make file ពេលក្រោយទៅខ្ញុំអាចធ្វើនៅក្នុង .3 ហ្នឹងហើយអត់ជាប់ពាក់ព័ន្ធជាមួយនឹង VsCode ទេបាទយកឲ្យខ្ញុំនិយាយបាទនោះហើយបាទនិយាយចំទៅពីព្រោះពេលខ្លះនៅពេលដែលយើងទៅសេ code បាទនៅក្នុងការដែលយើង make file យើង build នៅខាងក្រៅពេលខ្លះក៏មិនជាប់ជាមួយនឹង VsCode ដែរបាទនិយាយចំព្រោះនៅក្នុង C ផ្លាស់វានិយាយចំទៅគឺមានរឿងច្រើនដែលទៅធ្វើនៅខាងក្រៅនិយាយចំបាទ code ទីទៅសេនៅក្នុង VsCode មែនក៏ប៉ុន្តែនៅពេលដែលយើង build ឬក៏យើងធ្វើមួយ presentation ធ្វើនៅខាងក្រៅចំអញ្ចឹងនេះវាជាការដែល set up នៅ directory មួយវាចំទៅបើនិយាយអំពីខ្លួនយើងធ្វើយ៉ាងម៉េច smooth ឲ្យ run បានល្អបើនិយាយចំទៅហើយថ្ងៃក្រោយបើយើងចង់និយាយអំពីដូចជា make file បន្តទៀតបើយើងធ្វើទៅតាមទៀត so បាទឥឡូវដល់តាខ្ញុំ run មិនតិចទៀតចុះបើខ្ញុំ click run លើ boom វា work ធម្មតាខ្ញុំអាច copy បន្ថែមទៀតចេះខ្ញុំអាច copy បន្ថែមប្រហែលជា5ដងឯងបាទខ្ញុំយ៉ាងណាមិញក៏យើងចូលមកកាន់ file បើយើង click ទៅលើ auto save ឡើយនេះហើយបើយើង click បាទ run នៅ bed របស់យើងលើពី boom ហើយ lower 5ដងឃើញ perfect បាទអ្វីក៏ដោយឃើញដំណើរការ perfect បាទអញ្ចឹងអ្វីក៏ដោយបើនិយាយចំទៅខ្ញុំច្រើនណាស់ស្រាវជ្រាវខ្លួនឯងអញ្ចឹងតែធ្វើយ៉ាងម៉េចដើម្បីឲ្យពួកកាលណាយើងស្រាវជ្រាវខ្លួនយើងមកនិយាយចំទៅយើងស្រាវជ្រាវអំពីអានេះវាដូចជាវាដូចនឹងស្រាវជ្រាវនៅ head ដែលជា Windows 8ដែលព្រោះនៅក្នុង C នេះបើយើងអាចប្រើនៅ head ដែលជា Windows 8មួយ which is Windows នេះ Windows.8 បាទនិយាយទៅយើងអាចបង្កើតនៅ message របស់ខ្លួនយើងឬយើងអាចធ្វើប៉ុន្តែនៅជ្រៅណាប៉ុន្តែគាត់ថាយ៉ាងណាមិញបាទអ្វីក៏ដោយដែលយើងស្រាវជ្រាវរឿងខ្លួនយើងធ្លាប់បាននិយាយតាមពីខ្ញុំបរិញ្ញានៅ C សាបនេះអ្វីក៏ដោយដែលយើងស្រាវជ្រាវរឿងខ្លួនយើងអត់តាមគេយើងស្រាវជ្រាវរឿងខ្លួនយើងបែកខ្លួនយើងកាលណាយើងបែកប្រហែលជាខ្ទង់5ដងទៅ10ដងគឺ program ហ្នឹងគឺ program របស់យើងឯងបាទ program គឺរបស់យើងហើយក៏យើងអាចទៅសេ lib សេអីទៅស្រួលដូច្នេះហើយបងប្អូនអរគ្នាគឺចាប់ពីវគ្គនេះទៅបាទគឺបើយើងឆេងបាទពី Visual Studio បាទ Enterprise 2022មកកាន់ Visual Code វាជាប់ពាក់ព័ន្ធជាមួយនឹង C make file ចំនៅក្នុង Visual Studio Code Enterprise វាធ្វើដូចគ្នាក៏ប៉ុន្តែគាត់ថាវាញ៉ៃយើងត្រូវទាញនៅបាទ head យើងត្រូវទាញនៅ code អញ្ចឹងយើងមកដាក់អញ្ចឹងបើនិយាយចំវាមានភាពញ៉ៃមែនតើដល់ពេលអញ្ចឹងទៅបាទខ្ញុំធ្វើការ set up នៅ Visual Studio Code ខ្ញុំបង្ហាញពីរបៀបបាទ set up នៅ directory ផ្សេងបាទដែលអត់ដូចនៅក្នុង Visual Studio Code អញ្ចឹងហើយគឺយ៉ាងណាមិញបាទគឺនៅក្នុងវគ្គនេះគឺតែប៉ុណ្ណាហើយនៅក្នុងវគ្គក្រោយគឺយើងនឹងចាប់ផ្ដើមបន្តទៀតបាទនៅ C programming language របស់យើង